con. Cháy bị hôn máu. Cháy rồi cháy. Dạ. Dạ. Chân bên cá. Còn chân pro viên ấy dạ bọn quý viên pro được đưa qua nên chân chân được mang bị bánh. Cái đó kia dương thang nó dương lửa kia. Chứ nó ngay lên tịch đi. Dạ. Dạ. Dạ anh miền nai tay mà đi. Chân bị nâng rong lắm. Còn là tan khá phí. Mặt cái đây lên về để chạy. Khi lên đây là trên sò. Dạ, trên sò. Mình vẫn vừa cả. Có cả những chủ tiền đó là. Các nghe dân mình đẹp mơ đại trên trà. Tại sao em kém nè. Vì đồ thì sẵn là tôi kinh tới. Sau khi tìm hóa tôi biết mình mấy cái buôn hồn là chênh chỉ ngại bao nhiêu, chênh chỉ ngại bao nhiêu thì bảo cho mình to là các từ theo là người mở tay là khó mây đọc buôn đọc chắc là lợi lắm bà sân thì chân à đi ba là đi ram ram à đi thở bay chân nghe chạy đi tôi đài ra đi đài chạy cho sọc chân đi bà sân thì chân nghe chạy nói bên ta anh lắng mê lên tình trọng. Hãy subscribe cho kênh Peacebuilding để không bỏ lỡ những video hấp dẫn.
តុងមានទូនាទីជាលេខារបស់សហជីពស៊ីកាដូចាហើយនៅក្នុងនេះគឺមេរៀនខ្ញុំរៀនច្រើនខ្ញុំរៀនច្រើនជាងគេឥឡូវខ្ញុំចូលវគ្គថ្មីរបស់សហជីពរបស់អង្គការ ACT កាន់តែមានចំណេះដឹងបន្តទៀតអញ្ចឹងណាអញ្ចឹងអ្វីដែលខ្ញុំរៀនកន្លងមកហើយនឹងអ្វីដែលខ្ញុំរៀនរយៈពេល4សប្តាហ៍នេះគឺខ្ញុំគិតថាខ្ញុំមានចំណេះដឹងទោះបីជាតិចទៅមុខតិចក្តីច្រើនក្តីគឺនៅខ្ញុំនឹងខំខិតខំបន្តទៀតចំណេះដឹងធម្មតាកើតមកគឺយើងត្រូវតែរៀនមិនចេះចប់អញ្ចឹងយើងបានចំណេះដឹងចូលយកទៅចែករំលែកបងប្អូននៅកម្មកនៅតាមមូលដ្ឋានទោះបីជាតិចក្តោយច្រើនក្តោយត្រូវតែខិតខំដើម្បីឲ្យពួកគាត់មានចំណេះដឹងបន្តពីយើងទៅបន្តទៀតព្រោះដោយសារយើងមិនមែនជាអ្នកធ្វើការក្នុងចាក់មួយជីវិតទេអញ្ចឹងយើងក៏ត្រូវធ្វើឈប់ពីធ្វើការទៅធ្វើការរកស៊ីផ្សេងៗទៅតាមគំនិតរបស់ខ្លួនអញ្ចឹងអ្វីដែលយើងធ្លាប់រៀនគឺយើងត្រូវតែចែករំលែកដល់បងប្អូនទាំងអស់គ្នានៅតាមមូលដ្ឋានចា៎ខ្ញុំមានប៉ុណ្ណឹងអរគុណច្រើនអរគុណនាងខ្ញុំឈ្មោះហេងកំណាយមកពីរោងចក្រហុងវ៉ាថ្ងៃនេះខ្ញុំមានអារម្មណ៍ហើយនឹងមតិមួយចំនួនសម្រាប់កាន់អង្គការ ST និងអង្គការខែអង្គការ GIZ នាងខ្ញុំសប្បាយចិត្តដែលខ្ញុំបានមកចូលវគ្គដំដាទាំង4វគ្គនេះនាងខ្ញុំមានអារម្មណ៍ថាខ្លួនឯងបានមានចំណេះការចំណេះចេះដឹងបានច្រើនពូពីមុនមកខ្ញុំចូលរៀនដែរតែបានតិចតួចបំផុតតែពេលដែលខ្ញុំបានចូលមកវគ្គនេះខ្ញុំបានរៀនបានច្រើនហើយខ្ញុំបានចេះដឹងបានច្រើនហើយខ្ញុំសង្ឃឹមថានឹងមានវគ្គបណ្ដុះបណ្ដាលថ្មីថ្មីពីក្នុងសង្គមនិងក្នុងវិស័យការងាររបស់ខ្ញុំនឹងមានវគ្គបណ្ដុះបណ្ដាលតទៅទៀតចា៎អរគុណជំរាបសួរបងប្អូនទាំងអស់គ្នានិងអ្នកគ្រូនាងខ្ញុំឈ្មោះនៅសារ៉ាន់មកពីរាជវង្សវ៉ាថ្ងៃនេះខ្ញុំមានអារម្មណ៍ថាកន្លងមកខ្ញុំបានចូលវគ្គបណ្ដុះបណ្ដាល4វគ្គហើយតាំងពីខាងដើមមកក្នុងនាមខ្ញុំជាតំណាងកម្មករនៅថ្នាក់មូលដ្ឋានមរុដែរក៏ខ្ញុំធ្លាប់មានវគ្គបណ្ដុះបណ្ដាលច្រើនដែរតែវាវគ្គផ្សេងៗគ្នាហើយអរគុណអង្គការ ACT ដែលមកខាងវគ្គបណ្ដុះបណ្ដាលនេះគឺមានវគ្គថ្មីវគ្គផ្លាច់ផ្លែកក្នុងនោះវគ្គដែលខ្ញុំធ្លាប់ជួបប្រទះមានតែវគ្គ gender ឯក្រៅពីនឹងគឺផ្លាច់ទាំងអស់ហើយខ្ញុំមានអារម្មណ៍នៅក្នុងថ្ងៃនេះខ្ញុំនៅកន្លែងថ្នាក់មូលដ្ឋានខ្ញុំមានវិបត្តិរាល់ថ្ងៃខ្ញុំដោះស្រាយរាល់ថ្ងៃខ្ញុំជាអ្នកសម្របសម្រួលផងជាអ្នកដោះស្រាយផងតែតទៅពេលទទួលវគ្គបណ្ដុះបណ្ដាលនេះវាមានអារម្មណ៍ថាផ្លែកម្យ៉ាងផ្សេងពីការងាររបស់ខ្ញុំប្រចាំរាល់ថ្ងៃអញ្ចឹងណាហើយខ្ញុំអត់មានអីច្រើនទេគ្រាន់តែចង់អរគុណហើយសង្ឃឹមថានឹងមានវគ្គថ្មីបន្ថែមទៀតហើយការបដោះបដាលរបស់ពួកខ្ញុំអាចយល់ដឹងបានខ្លះតែក៏មិនបាន 100% ដែរហើយខ្ញុំនឹងអាចចែករំលែកបងប្អូននៅថ្នាក់មូលដ្ឋានបានខ្លះហើយខ្ញុំនឹងប្រឹងបន្តទៀតដើម្បីបន្ថែមចែករំលែកក្រុមការងារយើងជាពិសេសសមាជិករបស់យើងចាអរគុណអ្នកគ្រូហើយក៏សូមអរគុណដល់អង្គការ ACT និងអង្គការ Care និងអង្គការ GIZ ដែលបានបង្កើតវគ្គបណ្ដុះបណ្ដាលរយៈពេល4សប្តាហ៍នេះហើយខ្ញុំបានតែអង្គការនេះបានបង្កើតបានទទួលនូវចំណេះដឹងនៅថ្មីថ្មីហើយអ្វីដែលខ្ញុំបានរៀននូវចំណេះដឹងថ្មីថ្មីនៅបទពិសោធន៍ថ្មីថ្មីនឹងខ្ញុំយកទៅបង្រៀនដល់កម្មកនៅក្នុងរោងចក្រខ្ញុំបន្តទៅទៀតចាសូមអរគុណគ្រូហើយជំរាបសួរក្រុមការងារ ACT ទាំងអស់ហើយជំរាបសួរបងប្អូនទាំងអស់ដែលចូលរួមនៅក្នុងវគ្គសិក្ខាសាលាទាំង4លើកនេះជាដំបូងគឺខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអង្គការទាំង3មានអង្គការ ACT អង្គការ Care អង្គការ GIZ ហើយជាពិសេសទៅទៀតហ្នឹងគឺអរគុណអ្នកគ្រូអ្នកបង្រៀនដែលមានជំនាញយ៉ាងច្បាស់លាស់ក្នុងការចែករំលែកដល់បងប្អូនកម្មករទូទៅជាពិសេសនោះគឺមេរៀនទាំងអស់សុទ្ធតែមានខ្លឹមសារនិងមានអត្ថន័យដូចជាអ្វីដែលខ្ញុំធ្លាប់បានលឺគឺត្រឹមតែ gender និងហិង្សាទេប៉ុន្តែអ្វីដែលផ្លែកហើយល្អបំផុតសម្រាប់កម្មករក៏ដូចជាប្រជាពលរដ្ឋទូទៅក្នុងនាមខ្ញុំជាកម្មករខ្ញុំនឹងចែករំលែកទៅពុកម៉ែបងប្អូនទៀតដូចជាគណនេយ្យភាពល្អហើយនឹងអភិបាលកិច្ចល្អពេលខ្លះយើងអត់ដឹងថាយើងជាប្រជាពលរដ្ឋយើងមានសិទ្ធិអ្វីខ្លះហើយយើងមានតួនាទីធ្វើអ្វីខ្លះនៅក្នុងចំណុចដែលខ្ញុំចាប់អារម្មណ៍ជាងគេគឺគណនេយ្យភាព
สังคมนั่งกันเนี่ยในเพียบให้นั่งหักปีบาลกันนี่เชื่อจำนวนละอ้อมพอดผู้ไม่บันขยมเพียนใหญ่จังผู้ขนมไปคลายยืนเจียไปเจียปวดให้ยืนเจียโกนมันเนี่ยมันได้บานปราบปกไม้ทั้งดอมไล่เสวานเออถนัดมูลฐานยืนมันเถื่อเพอเบียไม่อัดดังเลยอัดดังตัวแต่สักนับไปได้เนี่ยครูเปลี่ยนมาคือยืนบานดังชาวบ้านแท้ยืนมีตำแหน่งดำดองละอ้อสมัยถนัดอภิบาลกับอ้อนังเนี่ยในเพียบอ้อนั่นคือมีนเพียบอ้อประสาเอายังใจสกอลปีดำไหลสกอลปีสุดสกอลปีสตังดาบันในท่าการบำร้าในถนัดคมให้กอดโดยจีในขนมรุ่งจะคือมีนการกรุบสุดขณีตะวินตะเมาให้จะจงกราบเขียนสมทรายนอนบนอย่างเชี่ยวเชื่อจุ่มคนเนี่ยครูให้หนังอังกาได้ท่าการแต่ใบมีนอังกาเอซัดอังกาเอซีทีอังกาแค่หนังอังกาจีไอสัตจ่าอภินจางจ่าอภินคุณจะเรียกชื่อน้องอ้นแต่น้องเปลี่ยนไอ้เพียงผมจะอ้อนคนอ้อนกาแต่ก็บุญตระกันมาแต่เพียงมาเรียนนี่คือเวียรอสำหรับยมไปคอมเรียนยมยมกับบ้านเมียนจุดนัดดังติ้งตัวไอ้คอมเรียนมาในทางเป็นใจชาในไหนซายมไปรอบ้านเรียนปีบุญมาในจังนะผู้ยมบ้านเรียนซ่อมมองตังไปตัวดอทองให้ตุ่มดังตีมวยแต่บ้านจะเรียนมือกับครูให้กับอ้อนคนครูจ้าให้ส่งอ้อนคนอ้อนกาแค่ได้ช่วยให้ยมบ้านเรียนให้ยมส่งยอเป็ดในยมความบันตะเรียนมานั่งยมเงินเดือดสองสายในขนมโรงชาบอกยมรอไงนั่งยมบันสองสายได้แต่บันแต่ใบบุญตราหนักแต่กุยจัดนั่งนั่งครูจะให้เตรียมจับยมส่งออกคนบอกออกคะแนนส่งออกคนยมส่งถึงเรียนชูบอกบอกแต่ออกคะแนนมีใจครูชาจมบอกบนสุขะได้ช่วยมาปีโอชาพาวเวอร์ชาจมบันเรียนแต่บุญงานนี่คือยมพลังบานตัวจุ่มในดังชราปีองกาให้ก็ส่งคลายออกนอกก้นต่อองกาแต่ไปเนี่ยบานอบทอมหรือก็จะจุ่มนุ้ยตอนพวกในช่วงแต่งอ้อให้จีบเซ็ตจุ่มในดังแต่ในช่วงตัวบานนี่คือนั่งเยอะกับซอฟไซน์บอกการมาก็การนี้ก็ตามทุ่งจะตามสังคมจะสมอคนนี้